គិតអារម្មណ៍មិនដែរអូនមិនទៅ scan ហើយមិនដែរអូន អឺ scan ហើយមានអារម្មណ៍មួយថាអឺ ច្បាស់ហើយ ច្បាស់ថាយើងឈឺអីឈឺអីឈឺអី ហើយគឺរូបមែនទេរូបគាត់មែន អាអានេះខ្ញុំនិយាយអារម្មណ៍ត្រង់ណាខ្ញុំគិតថាពេលដែល scan នោះដំបូងខ្ញុំគិតថារូបដែលរត់រត់នោះជារូបតំណាងក្នុងកុំព្យូទ័រគឺថាមានន័យថាគឺថាអ្នកណាអ្នកណាចុចទៅក៏ឃើញតែរូបអញ្ចឹងទូទៅតែដល់ពេលអ្វីដែលខ្ញុំជឿជឿនេះជឿថាកន្លែងដែលខ្ញុំមានអាការៈឈឺគឺចេញពណ៌នេះ បាទ ជាពិសេសគឺពេលដែលវា scan ដល់កន្លែងឆ្អឹងខ្នងខ្ញុំគឺវាចេញពណ៌លេខ5ហ្នឹងស្ទើរតែគ្រប់គ្រប់ផ្នែកនៃឆ្អឹងខ្នងហ្នឹងថាវាចុងវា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 មើលត្រូវមើលត្រូវហើយជាពិសេសធ្មេញធ្មេញខ្ញុំឥឡូវគឺពងឈឺទៅលើទៅក្រោមអញ្ចឹងដល់ពេលដែល scan ដល់កន្លែងធ្មេញខ្ញុំស្ទើរចេញពណ៌លេខ5ហ្នឹងទាំងអស់តែអញ្ចឹងបានបានបានខ្ញុំជោគជឿថាអូបើសិនទៅ scan សរីរាង្គរបស់ខ្ញុំពិតប្រាកដមែនអញ្ចឹងណាបាទឥឡូវនេះគឺគាត់ឥឡូវកំពុងតែជួសជុលហើយកំពុងតែជួសជុលលើផ្នែកកោសិកាយើងដែលងាប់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 ហ្នឹងដើម្បីឲ្យវាកម្រើកឡើងវិញឲ្យវាមាន កែសកម្មភាពឡើងវិញអញ្ចឹងណាអញ្ចឹងក្រោយវាជួសជុលហើយជាមួយយើងនឹងឃើញសកម្មភាពសភាពធូរ